្ញុំក៏មិនមែនឈឺចិត្តស្អីនោះដែរគឺស្ងប់ចិត្តយល់ថាខ្លួនឯងគឺពិតជាអាម៉ាស់ខ្ញុំខ្មាស់គេណាអាមុខសអហ៎អូលោកនិយាយពីរឿងដែលនឹងត្រូវ20សន្លប់នោះហ៎ខ្ញុំគិតរហូតមកមកខ្ញុំជួបនារីពងជឺសម្ដេចទី1ដល់ខ្ញុំគួននិយាយអ្វីនឹងត្រង់ខ្ញុំនឹងសារភាពប្រាប់ត្រង់បែបណាមិននេះពិតជាខ្វះសុជីវធម៌មិត្តភក្តិល្អរហូតមកប្រើជាមនុស្សដ៏ខ្លួនឯងកោតសរសើរយូរហើយនៅសម្ដេចធំធ្លាប់និយាយប្រាប់នាងថាចូលចិត្តនាងច្រើនដងខ្ញុំបែរជាមិនអាចចំណាំនាងបានពិតជាអាម៉ាស់មុខពេកហើយនៅធ្វើឲ្យពួកលោកបារម្ភទៀតគឺពិតជាសុំទោសពួកលោកហើយអញ្ចឹងគឺទៅសារភាពនឹងនាងទៅហេតុថាក្នុងចិត្តមានភាពសោកស្ដាយក៏ឲ្យនាងដឹងថាលោកចូលចិត្តនាងប៉ុណ្ណាទៅនាងចូលចិត្តណាគឺជារឿងរបស់នាងមិនថាអញ្ចឹងហីតែនាងមានចិត្តតែមួយនឹងអន្តរាយខ្ញុំចាំបាច់អីទៅរកក្តីអាម៉ាស់ខ្លួនឯងបន្ថែមបញ្ហានាងមែនទេនាងមានចិត្តតែមួយជាមួយនឹងមុខតកគឺជារឿងរបស់ពួកគេតាក់ទងអីនឹងលោកទៅឈិនអីគឺចេះតែថាខ្ញុំអត់គេខ្មាស់គួរតែឲ្យនាងមើលអ្វីហៅថាក្រៅភ្នំមានភ្នំក្រៅមនុស្សមានមនុស្សត្រង់គុំប្រកាន់អីណាប្រុសមឹងលោកឆ្លាតជាងខ្ញុំលោកគិតមើលខ្លួនឯងណាណាកំណត់ថានៅក្នុងលោកនេះអនុញ្ញាតឲ្យមានស្នេហាចិត្តពីរដូចគ្នានេះនឹកឃើញតែម្នាក់គឺដូចជាបន្ទាបមនុស្សហើយស្រឡាញ់មនុស្សមិនអាចស្រឡាញ់លោកតែម្នាក់ក៏មិនអាចទុកថាស្នេហាតែមួយដែរលោកចូលចិត្តនាងបានត្រឹមតែបាក់ចំហលោកក៏មិនបានបខំនាងត្រូវតែតបស្នងលោកចង់សារភាពគឺទៅប្រាប់នាងក៏មិនចង់និយាយទុកក្នុងចិត្តមួយជីវិតយ៉ាងណាខ្ញុំក៏ជាបងប្អូនលោកមិនថាលោកចង់ធ្វើអ្វីទេខ្ញុំគ្រប់គ្រងហេខ្ញុំនិយាយមានហេតុផលទេខ្ញុំចង់ទៅសារភាពនឹងប្រនាងផងជឿខ្ញុំគឺមិនទាន់ធ្លាប់និយាយនឹងប្រនាងផងជឿខ្ញុំចូលចិត្តត្រង់អញ្ចឹងគឺទៅឲ្យនាងដឹងថាលោកចូលចិត្តនាងប៉ុណ្ណាខ្ញុំគ្រប់គ្រងលោកចាំលោកនិយាយចប់ហើយបើត្រូវការខ្ញុំកំដោះលោកផឹកស្រាពួកយើងមិនស្វឹងមិនឈប់មកខ្ញុំទៅជាមួយដែរអេនោះពួកគេនៅខាងនោះពួកយើងក៏គ្រាន់តែជូនលោកដល់ត្រឹមនេះនៅសន្នោះមើលទៅលើខ្លួនឯងហើយសៀវយិនបត្រាទី3អរគុណអ្នកទាំងពីរឃើញអ្នកប្រុសមឹងរលឹកខ្ញុំចេះតែយល់ថាខ្លួនឯងខុសខ្លាំងណាស់លោកគឺពិតជាប៉ុន្តែប្រៀបនឹងគេពួកយើងគឺណាក៏មិនមែនដែរត្រង់ចំនឹងខ្ញុំតានាងផុនជីវព្រះនាងអត្រីទូបង្គំចង់និយាយជាមួយនឹងព្រះនាងផុនជីវបន្តិចឡូព្រះនាងផុងជឿទាំងវើក្រោយសវឹងស្រះគឺមានការបាតុកិច្ចសង្ឃឹមថាត្រឹមអត់ទោសឲ្យអ្នកប្រមាំងលោកនៅក្នុងចិត្តខ្ញុំជាមិត្តភក្តិល្អរបស់ខ្ញុំរហូតក្បាច់តែថាខ្ញុំមិនបានសារភាពនឹងលោកតែលោកក៏មិនបាច់គួរសមយ៉ាងនេះដែរដូច្នេះពួកយើងនៅអាចជាមិត្តល្អទៀតទេប្រកាសហើយ
ជាកែចំណល្អរបស់លោកលោកក៏ចំណល្អរបស់ជាកែថ្ងៃក្រោយលោកគឺមើលខ្ញុំຕົកជាជាកែបានហើយព្រោះនោះតើជាខ្ញុំប៉ិតប្រកាសការពិនខ្ញុំសบายចិត្តណាស់អាចនៅអាចឲ្យមនុស្សខ្ញុំកោតសរសើរយូរហើយដឹងថាខ្ញុំចូលចិត្តនាងប៉ិននាងផងជឿខ្ញុំគ្មានការសោកស្ដាយទេមិននឹងអាចគ្មានការសោកស្ដាយអ្វីត្រូវធ្វើឲ្យមនុស្សលោកចូលចិត្តក៏ចូលចិត្តលោកតែផាថាគ្មានការសោកស្ដាយថ្ងៃក្រោយលោកប្រកាសជាបានជួបមនុស្សម្នាក់ស្រឡាញ់លោកប៉ិតប្រកាសដល់ពេលនោះលោកត្រូវតែសម្រុកចេញទៅលោករៀនសូត្រតាមសៀវយានធ្វើឲ្យមនុស្សម្នាក់នោះចូលចិត្តលោកដូចលោកចូលចិត្តនាងតែត្រូវដឹងទេល្អហេពូជឹងពីអ្នកគួរតកិច្ចចេញសិនទៅឱកាសអ៊ូអមិនឆ្នាំពិបាកនឹងជុំម្ដងមានមនុស្សចង់ដណ្ដើមមនុស្សនឹងអត្តរិទ្ធតង្ហោះខ្ញុំទ្រាំចង់មើលមិនបានផងហឺជឿគឺដឹងថាអបោទេវតាគ្មានមនុស្សល្អទេលោកគឺគួរតែគេចេញខ្ញុំខ្លងមើលដូច្នេះបើមានអ្វីខ្ញុំអាចជួយបានខ្ញុំនឹងជួយមើលខ្ញុំបែរមានធ្វើអីទៅទ្រង់គឺចង់នៅទីនេះមើលល្ខោនល្អមើលថាមែនទេលោកនិយាយស្ដីត្រង់យ៉ាងនេះគឺហួសហេតុបន្តិចហើយយើងចង់និយាយត្រូវអបោទេវតាចោលម្សៀតគឺមនុស្សចោលម្សៀតលោកនិយាយម្នាក់នេះបង្រៀនលោកលេខអុកបែបណាបង្រៀនលោកទៅយកបេះដូងរបស់ព្រះនាងជាហីបែបណាលោកភ្លេចហើយតាមែនទេលោកជិះលោកគ្រូស្អីទៅយើងស្អប់លេងអុកបំផុតហើយឆ្លងតលេរុស្ពៀនខ្ញុំលឿនចានេះនិយាយចង់ហើយនិយាយសិជីនិយាយថាម៉េចនិយាយថាពួកយើងថ្ងៃក្រោយគឺនៅតែចំណុចល្អនៅឲ្យខ្ញុំរៀនសូត្រតាមពួកលោករៀនសូត្រតាមខ្ញុំប្រកបជាត្រូវរៀនភាពអត់គេខ្មាស់ហើយនាងនៅថាអោខ្ញុំពេលទៅចូលចិត្តមនុស្សម្នាក់លើក្រោយទៀតគឺត្រូវធ្វើឲ្យមនុស្សម្នាក់នោះចូលចិត្តខ្ញុំដូចជាខ្ញុំចូលចិត្តនាងអញ្ចឹងគឺក៏មិនគប្បីនឹងការជួនពររបស់គេការពិតខ្ញុំក៏បានដឹងពីដំបូងពេលដែលខ្ញុំជួបប្រនាងផងជីវលើកទី1ខ្ញុំដឹងថានាងគឺមិនអាចចូលចិត្តខ្ញុំទេនាងជាមនុស្សពលុចចាញ់ចាំងដូចនោះគឺពពួកមនុស្សណាស់ឋានៈថ្លៃថ្នូរខ្ញុំដឹងទាំងអស់ទោះជាខ្ញុំមិនមែនជាមនុស្សច្រឡងបានអីក៏ដោយគឺខ្ញុំគឺក្រាន់តែអាចជាមនុស្សម្នាក់ក្នុងចំណោមមនុស្សម៉ឺននាក់ដែលតាមឆ្លាញ់ពងជីវម្នាក់មើលមិនត្រូវភ្នែកត្បិតតែអ្នកទៅពីសិតទៅថាខ្ញុំចូលចិត្តនោះក្រាន់តែជាមនុស្សក្នុងការគិតរបស់ខ្ញុំម្នាក់នោះមិនមែនជាពលិមពងជីវពិតប្រាកដនោះទេប៉ុន្តែសៀយិនលោកដឹងទេខ្ញុំពីមុនតែងតែចង់គេចពីច្រឡងប៉ាន់អ៊ីងមិនមែនព្រោះតែច្រឡងប៉ាន់អ៊ីងមួយឆ្នាំ4រដូវមានតែរដូវរងាពេលដូចជាអត់សុខខ្លាំងពេកតែខ្ញុំបានជួបនៅព្រះនាងផងជឿខ្ញុំចង់បានជួបក្នុងត្រង់ទោះជាជួបមួយម៉ាត់ហើយក៏មិននិយាយអីតែដល់ពេលបានជួបព្រះនាងផងជឿហើយទើបខ្ញុំចាប់ផ្ដើមគិតដើម្បីចូលចិត្តត្រង់បន្តិចនោះខ្ញុំប្រមូលចកដំណឹងតាក់តងនឹងត្រង់ទាំងអស់ទោះជាមិនពិតឲ្យតែអាចតាក់តងត្រង់ខ្ញុំក៏មិនអាចចិត្តបោះបង់ចោលខ្ញុំដឹងថានេះគឺជាការស្រឡាញ់គ្នាគ្មានលទ្ធផលប៉ុន្តែខ្ញុំមិនអាចចិត្តបោះបង់មិនមែនព្រោះខ្ញុំឈួតទេ
ែគឺព្រោះតែនោះគឺជាព្រះនាងកងជិវមានភាពកក់ក្ដៅ3រដូវដែលខ្ញុំមិនធ្លាប់ទទួលពីមុនមកគឺព្រះនាងកងជិវធ្វើឲ្យខ្ញុំមានអារម្មណ៍ដឹងគឺធ្វើឲ្យខ្ញុំដឹងពីទិសដៅនៃភាពកក់ក្ដៅអាចមានឱកាសស្គាល់គ្នាគ្រប់គ្នាហើយក៏ខ្លាយទៅជាមិនល្អទៅទៀតផងខ្ញុំបានជួបព្រះនាងកងជិវបែរជាសម្ដែងមិនបាននិយាយក៏មិនបានគ្រាន់តែហាមាត់ជូនពរត្រង់កុំងាកក្រោយកុំងាកក្រោយអីលោកប្រកាសជាអាចបានជួបមនុស្សម្នាក់មានចិត្តដូចជាលោកចូលចិត្តលោករហូតដល់ក្នុងចិត្តពេលនេះនាងបានទទួលបានសភមង្គលរបស់នាងហើយកុំមើលទៅខាងនោះអីណាគិតតែដើរទៅមុខទៅមែនហើយកុំងាកក្រោយផ្លូវខាងមុខនោះធំសម្បាំណាដើរទៅទៅនេះជាស្អីខ្ញុំក៏យកដួងវិញ្ញាណរបស់ឈិនយីហើយនឹងអាឡាន់យូឃុំនៅក្នុងដើមឈើមួយនេះពួកគេសត្វតាជាស្រមោលបើចំណឹងមានដួងវិញ្ញាណណាមិនខុននោះទេពួកគេពីអ្នកដើមឡើយគួរតែស្លាប់គ្រប់បែបយ៉ាងបែរជាទៅទីប៉ុន្តែគ្រប់រឿងនៅក្នុងលោកសិតតែហេតុផលមិនចាំបាច់ខ្ជិះខ្ជីមនុស្សចេតនាពេកទេខ្ញុំឃុំគេនៅក្នុងនេះរាប់ម៉ឺនឆ្នាំក្រោយអាចនឹងមានអ្វីប្រែប្រួលអញ្ចឹងគឺតាមបំណងទេវតាហើយអហេយ៉ាក៏មើលទៅខាងនោះអីណាគិតតែដើរទៅមុខទៅមែនហើយកុំងាកក្រោយផ្លូវខាងមុខនោះធំសម្បាំណាដើរទៅទៅហឹមនេះជាស្អីខ្ញុំក៏យកដួងវិញ្ញាណរបស់ឈិនយីហើយនឹងអាឡាន់យូឃុំនៅក្នុងដើមឈើមួយនេះពួកគេសត្វតាជាស្រមោលបើចំណឹងមានដួងវិញ្ញាណណាមិនខុននោះទេពួកគេពីអ្នកដើមឡើយគួរតែស្លាប់គ្រប់បែបយ៉ាងបែរជាទៅទីប៉ុន្តែគ្រប់រឿងនៅក្នុងលោកសិតតែហេតុផលមិនចាំបាច់ខ្ជិះខ្ជីមនុស្សចេតនាពេកទេខ្ញុំឃុំគេនៅក្នុងនេះរាប់ម៉ឺនឆ្នាំក្រោយអាចនឹងមានអ្វីប្រែប្រួលអញ្ចឹងគឺតាមបំណងទេវតាហើយអឺហឹមអាហេយ៉ាThank you.
បាត់តែពួកគេទាំងពីរជាសមាសរបស់ពួកយើងប៉ុន្តែមនុស្សចេតនាបែរជាប៉ិតប្រកបដូចនេះអធិរាជជ្រើសរើសកន្លែងមួយល្អដូចនេះសាងផ្ទះឲ្យពួកគេក៏ទុកខាប់ប៉ះបើដល់ភាពសក្ដិសិទ្ធិរបស់ពួកគេនៅពេលនឹងរួមពួកជើងគួរទៅវិញហើយតើនាងសើចអីទេខ្ញុំគឺស្រាប់តែនឹកឃើញពេលខ្ញុំធ្វើការនៅវិមានថៃឈិនពីមុនអធិរាជមិនធ្លាប់មើលខ្ញុំចំម្ដងណាទេពេលនេះបើជាថាត្រូវទៅវិញជាមួយខ្ញុំយល់ថាដូចជាកំពុងតែយឺតសពអញ្ចឹងពេលនោះខ្ញុំមិនដឹងថាជានាងនោះទេចាំបើដឹងតើអាចធ្វើយ៉ាងម៉េចទៅបើដឹងហើយនោះពួកជើងគឺមិនអាចខ្ជិះខ្ជិលពេលវេលាច្រើនយ៉ាងនេះទេចាំងគ្រប់ក្រងយើងផងឯងកញ្ចក់រួមចិត្តបាទជាកញ្ចក់រួមចិត្តសម្រាប់អំលីដង្ហាប់អាក្រក់តង្ហោះត្រង់ពិតជាមិនឲ្យឱកាសយើងមែនគឺត្រង់បង្ខំយើងទេណាឈូយានឆាប់មកជួបយើងស្ដេចបិសាចសេចាងប្រាជីវិតរៀបចំសេមាបើចង់ចូលតំបន់ហាមឃាត់ពេលនេះគឺយកទឹកភ្នែកឈាមនោះត្រូវតែប្រកាសថាសេចាងស្លាប់ប៉ុន្តែសមាជិកទូលបង្គំពេលនេះគឺថាសម្លាប់សេចាងនៅក្នុងទឹកភ្នែកសម្លាប់គេទទួលមកជីតង្ហោះបាត់កម្លាំងយើងមកភៀកជាប់ហើយយើងចង់សម្រុកចេញពីសេម៉ាននេះត្រូវតែយកបានទឹកផ្នែកឈាមចំក្រោយនេះចាក់ទៅភ្លាមទៅយកមកឲ្យយើងទទួលមកជាពួកត្រង់កំពុងធ្វើអីនេះស្ដេចបិសាចស៊ីចាំងខ្ញុំឃើញត្រង់នៅទីនេះសេម៉ាមានបញ្ហាមានសភាពខុសប្រក្រតីហើយប៉ុន្តែបាជាសើបមិនដឹងមូលហេតុខ្ញុំជួយបឋមជាមួយត្រង់ចុះខ្ញុំទៅជួយបិសាចនេះរំខានលោកទៅប្រាប់ស្ដេចបិសាចប្រមាណអ្នកទៀតគឺសេម៉ាត្រូវការបន្ថែមកម្លាំងឲ្យពួកគេមកជួបនឹងខ្ញុំទៅឡោះThank you.
ៀកគូឆៃលោកមិនបានប្រាប់ផ្លែភិនពូធ្វើសម្បត្តិខ្លួនមួយគេឲ្យទេហេតុអីគេណាមិនតាន់ដឹងខ្លួនទៅធ្វើរួច3ថ្ងៃប៉ុណ្ណោះម្យ៉ាងទៀតគេថៃនោះត្រូវកប់ក្រោមរាជវាំងគ្មានសល់ឆ្អឹងមានតែដងវិញ្ញាណមួយនៅទៅសារទុកក្នុងវិមានគួរឲ្យស្ដាយគេលក់រាប់រយឆ្នាំដងវិញ្ញាណធ្លាក់ក្នុងស្ថានភាពឯកាចង់រស់ដល់តកកហល់ខ្លាចតែពិបាកក្នុងការរំលែកដង្ហើមអាក្រក់ក្នុងវិញ្ញាណរបស់គេចាស់ធ្វើបែបណាទេអ្នកផ្សេងទៀតត្បិតតែភ្នាក់តែបាជាក្រន់តែអាចសពេចសពលប្រញាដូចជាកូនក្មេងចាស់មានចាំបាយអីអាចធ្វើឲ្យវិញ្ញាណគេច្បាស់លាស់មកជួបបាយគឺមានក្រន់តែឆាប់និយាយមកត្រូវការមានទេវតាសុខចិត្តលះបង់កម្លាំងធៀបអ្នកកដាលគេប្រហែលជាអាចឲ្យវិញ្ញាណគេច្បាស់ស្រឡះរស់ឡើងវិញអញ្ចឹងយកកម្លាំងធៀបរបស់ខ្ញុំទៅឬមិនត្រង់មិនពិចារណាបន្តិចទេឈិនទីខ្លាំងដើម្បីខ្ញុំសម្រាប់ជីវិតក៏មិនត្រូវការខ្ញុំគ្រាន់តែកម្លាំងធៀបខ្លាំងរបស់គេនេះមានអ្វីត្រូវគិតពិចារណានៅមានរឿងមួយទៀតធ្វើតាមក្បួនច្បាប់ក្នុងសភៅទឹកសៀនលូយេឈិនគឺព្រោះតែឌីសៃចម្លែកបានហោះឡើងត្រូវការមានមនុស្សលះបង់ខ្លួនទេវតាក្នុងស្រះយ៉ាវ9ថ្ងៃជំរះទលីឋានកណ្ដាលគឺទើបអាចហោះឡើងបានអញ្ចឹងបានចាំដល់ពេលគេគ្រប់ពេលត្រូវតាំងសិលខ្ញុំនឹងជួយដល់គេអើកុំទេសានណាខ្លួនទេវតាទើបសម្រេចរូបរាងគឺមិនទាន់សម្រេចទាំងត្រង់ចាំខ្លួនទេវតាគេយកទៅហើយខ្ញុំប្រកាសជាអាចប្រាប់ដល់ត្រង់ភ្លាមឡា